ករណីបាត់ប្រពន្ធដឹកប្រពន្ធទៅធ្វើតេស្តការងារនៅក្នុងរោងចក្រយកប្រពន្ធទៅទម្លាក់នៅក្នុងរោងចក្រឲ្យធ្វើតេស្តការងារតាំងពីថ្ងៃទី20រហូតមកដល់ថ្ងៃទី23ស្មើនឹង3ថ្ងៃហើយស្រាប់តែបាត់ប្រពន្ធរោគមិនឃើញសោះលេខទូរស័ព្ទក៏តាក់ទងមិនបានយោងតាមការលើកឡើងពីបរិយាប្តីបានរៀបរាប់ប្រាប់អង្គភាពសារព័ត៌មាន KH Plus New ថាខ្លួនបានបាត់ប្រពន្ធកាលពីថ្ងៃទី20ខែ8ឆ្នាំ2024ដំណើរដើមតោងនោះគឺថាខ្លួនបានដឹកប្រពន្ធទៅធ្វើតេស្តការងារនៅតំបន់រោងចក្រឈីលូក្រុងស្វាយរៀងខេត្តស្វាយរៀងដែលទីតាំងរស់នៅរបស់ពីអ្នកប្តីប្រពន្ធគឺបានរស់នៅភូមិតមុំឃុំពោធិរាជស្រុកស្វាយជ្រុំខេត្តស្វាយរៀងបរិយាជាប្តីបានបន្តរៀបរាប់ថានៅថ្ងៃទី20ខ្លួនបានដឹកប្រពន្ធទៅធ្វើតេស្តការងារនៅក្នុងរោងចក្រតំបន់ឈីលូក្រុងស្វាយរៀងហើយខ្លួនក៏ទម្លាក់ប្រពន្ធឲ្យនៅធ្វើតេស្តការងារដោយខ្លួនក៏បានជិះម៉ូតូបន្តទៅធ្វើការនៅឯរោងចក្រមួយផ្សេងទៀតស្រាប់តែពេលល្ងាចឡើងពេលដែលខ្លួនចេញឈប់សម្រាកពីការងារក៏ជិះម៉ូតូត្រឡប់មករកប្រពន្ធដែលធ្វើតេស្តការងារនៅក្នុងរោងចក្រហើយក៏ស្រាប់តែមកដល់តាក់ទងប្រពន្ធលេខទូរស័ព្ទខលមិនចូលគិតស្មានថាប្រពន្ធទៅដល់ផ្ទះហើយខ្លួនក៏បានត្រឡប់ទៅរកប្រពន្ធដល់ផ្ទះក៏ស្រាប់តែមិនឃើញហើយក៏បានព្យាយាមតាក់ទងតាមលេខទូរស័ព្ទខលលេងចូលទើបមកដល់ពេលវេលាថ្ងៃនេះថ្ងៃទី23គិតចាប់ពីថ្ងៃដែលបាត់ប្រពន្ធស្មើនឹងរយៈពេល3ថ្ងៃហើយមិនដឹងថាទៅរកឯណាទើបបរិយាជាប្តីក៏ពឹងពាក់អង្គភាពសារព័ត៌មាន KH Plus Newធ្វើបទសម្ភាសឡាយផ្ទាល់ដើម្បីផ្សព្វផ្សាយបើសិនជាប្រពន្ធមិនទាន់កាត់អីបានឃើញតាមរយៈព័ត៌មាននេះសូមវិលត្រឡប់មករកប្តីហើយនឹងកូនផងដែលប្តីកំពុងតែទន្ទឹងរង់ចាំយ៉ាងអន្តសាបរិយាប្តីបានបញ្ជាក់ប្រាប់ថាភរិយារបស់ខ្លួនមានឈ្មោះថាជុតរស្មីបានបាត់ខ្លួនកាលពីថ្ងៃទី20នៅមិនទាន់មានដំណឹងនៅឡើយហើយបើសិនជាបងប្អូនណាបានប្រទះឃើញប្រពន្ធរបស់គាត់ដែលមានភិនភាកដូចនៅក្នុងរូបនេះសូមទំនាក់ទំនងផ្ដល់ព័ត៌មានមកកាន់រូបគាត់ដែលជាប្តីដែលមានលេខទូរស័ព្ទ0882428850និង50សូមបងប្អូនជួយចែករំលែកវីដេអូនេះផងដើម្បីឲ្យបានដឹងដល់ភរិយារបស់គាត់ឬក៏ពុកម៉ែបងប្អូនណាដែលបានប្រទះឃើញសូមជួយផ្ដល់ព័ត៌មានដោយក្តីអនុគ្រោះ